ក្រុមក្រុមសិល្បៈកោសិល្បៈការនីតារាប្រចាំប្រជាជាតិកម្ពុជាទាំងអស់ដែលបានផ្ដល់កិត្តិយសរាល់កម្មវិធីទាំងអស់ជាពិសេសកម្មវិធីចែកអំណោយកម្មវិធីមនុស្សធម៌កម្មវិធីធ្វើបុណ្យធ្វើទានទាំងចូលឆ្នាំទាំងសង្ក្រាន្តទាំងកម្មវិធីបុណ្យអំទូតែតមានវត្តមានពួកគាត់គ្រួសារយើងខ្ញុំសូមគោរពអរគុណមានតែម្រាមដៃ10គោរពអរគុណនិងជូនពរឲ្យសិល្បករសិល្បករនីមានសុខភាពល្អមានការងារធ្វើឲ្យជោគជ័យគ្រប់ភារកិច្ចសាធុសាធុសាធុចាអរគុណហើយមិនមែនជាលើកទី1ទេសម្រាប់គ្រួសារយើងខ្ញុំតែងតែមានវត្តមានបងបងបងប្អូនអ្វីដែលពួកយើងមានគឺបានពួកគាត់គ្រប់ជ្រៃក្រុមគ្រួសារយើងខ្ញុំដូចខ្ញុំនិយាយខាងដើមយើងគ្រប់កម្មវិធីហើយពួកគាត់ចង់ចែករំលែកអ្វីដែលគាត់មានទៅដល់បងប្អូនប្រជាពលរដ្ឋដែរអញ្ចឹងកម្មវិធីបើយប់3ថ្ងៃនេះគាត់បានចំណាយពេលវេលាជាច្រើនទាំងថ្ងៃទាំងយប់តាំងពីម៉ោង2រហូតដល់ម៉ោង12យប់ក្រុមកម្មវិធីគឺគាត់តែងតែបំពេញឲ្យក្រុមគ្រួសារយើងក្នុងនិងកម្មវិធីយើងខ្ញុំអញ្ចឹងយើងខ្ញុំសូមថ្លែងអំណរគុណម្ដងទៀតដល់បងប្អូនដល់បងបងបងប្រុសបងស្រីតាំងថ្ងៃពួកគាត់ដូចជាគ្រួសាររបស់ខ្ញុំហើយពួកគាត់ដូចជាគ្រួសារហើយគាត់ទុកគ្រួសារខ្ញុំនេះជាបងប្អូនហើយអញ្ចឹងសូមថ្ងៃគាត់លែងនិយាយរឿងតម្លៃខ្លួនមកខ្ញុំហើយគាត់គិតថាពួកយើងខ្ញុំនេះគឺស្រឡាញ់គាត់គោរពគាត់ឲ្យតម្លៃគាត់ដូចគ្នាអញ្ចឹងយើងការគោរពការឲ្យតម្លៃគ្នានេះគឺมันសំខាន់ទៅលើទឹកលុយឯងសំខាន់ទៅលើបេះដូងសំខាន់ទៅលើទឹកចិត្តមានគ្នាឲ្យគ្នាទៅវិញទៅមកហើយយើងចេះចែករំលែកអញ្ចឹងមកទល់មកនេះគ្រួសារយើងខ្ញុំបានផ្ដល់ស្នាមញញឹមដល់បងប្អូនប្រជាពលរដ្ឋទាំងប្រសងទាំងលោកគ្រូអ្នកគ្រូទាំងប្រជាពលរដ្ឋទាំងសិល្បករសិល្បករនីសូមអរគុណ